យ៉ាងកញ្ចិរតនំលោកេវិជ្ជតិវិវិធំពុទ្ធរតនំពុទ្ធសមੰធម្មសមੰសង្ឃសមੰណដ្ឋិតស្មាសទ្ធិភវន្តុទេរតនៈឯណាមួយក្នុងលោកមានច្រើនបែបច្រើនយ៉ាងរតនៈទាំងនោះពុំស្មើនឹងព្រះពុទ្ធព្រះធម៌ព្រះសង្ឃរតនៈឡើយព្រោះហេតុនោះសូមសិរីសួស្តីទាំងឡាយកើតមានវេលាព្រឹកថ្ងៃអង្គារ12រោចខែផលគុណឆ្នាំរោងឆស័កពុទ្ធសករាជ2568ត្រូវនឹងថ្ងៃទី25ខែមិនិនាឆ្នាំ2025វត្តអណ្ណាឡោមកត់លេខ17លេខគ្នាប183ទំព័រ352មនាលភិក្ខុទាំងឡាយតថេដ៏ប្រសើរដែលជាទីស្រោចស្រង់ដឹកនាំសត្វដែលប្រតិបត្តិតាមឲ្យអស់សេចក្តីទុក្ខបានដោយប្រពៃតើដូចម្ដេចមនាលភិក្ខុទាំងឡាយភិក្ខុក្នុងសាសនានេះនៅក្នុងព្រៃក្តីនៅក្រោមម្លប់ឈើក្តីនៅក្នុងសញ្ញាគារដ្ឋានក្តីរមែងពិចារណាដូច្នេះថាអាត្មាអញមានចិត្តដែលបរិយុទ្ធានកិលេសណាគ្របសង្កត់ហើយមិនដឹងច្បាស់មិនឃើញច្បាស់តាមសភាវៈពិតបរិយុទ្ធានកិលេសបរិយុទ្ធានកិលេសនោះតាំងនៅក្នុងសន្តានអាត្មាអញមិនទាន់លះបង់បាន មានដែរឬទេមនាលភិក្ខុទាំងឡាយប្រសិនបើភិក្ខុមានកាមរាគៈគ្របសង្កត់ហើយទំព័រ353ក៏ឈ្មោះថាជាអ្នកមានចិត្តដែលបរិយុទ្ធានកិលេសគ្របសង្កត់ពិតមនាលភិក្ខុទាំងឡាយប្រសិនបើភិក្ខុមានព្យាបាទគ្របសង្កត់ហើយក៏ឈ្មោះថាជាអ្នកមានចិត្តដែលបរិយុទ្ធានកិលេសគ្របសង្កត់ពិតមនាលភិក្ខុទាំងឡាយប្រសិនបើភិក្ខុមានថេនមិទ្ធៈគ្របសង្កត់ហើយក៏ឈ្មោះថាជាអ្នកមានចិត្តដែលបរិយុទ្ធានកិលេសគ្របសង្កត់ពិតមនាលភិក្ខុទាំងឡាយប្រសិនបើភិក្ខុមានឧទ្ធចៈកកច្ចៈគ្របសង្កត់ហើយក៏ឈ្មោះថាជាអ្នកមានចិត្តដែលបរិយុទ្ធានកិលេសគ្របសង្កត់ពិតមនាលភិក្ខុទាំងឡាយប្រសិនបើភិក្ខុមានវិជិកិច្ឆាគ្របសង្កត់ហើយក៏ឈ្មោះថាជាអ្នកមានចិត្តដែលបរិយុទ្ធានកិលេសគ្របសង្កត់ពិតមនាលភិក្ខុទាំងឡាយប្រសិនបើភិក្ខុខ្វល់ខ្វាយដោយការគិតនៅលោកនេះហើយឈ្មោះថាជាអ្នកមានចិត្តដែលបរិយុទ្ធានកិលេសគ្របសង្កត់ពិតមនាលភិក្ខុទាំងឡាយប្រសិនបើភិក្ខុមានសេចក្តីខ្វល់ខ្វាយដោយការគិតនៅហេតុខាងមុខហើយឈ្មោះថាជាអ្នកមានចិត្តដែលបរិយុទ្ធានកិលេសគ្របសង្កត់ពិតមនាលភិក្ខុទាំងឡាយប្រសិនបើភិក្ខុបង្កហេតុឆ្លោះទាស់ទែងគ្នាចាក់ដតគ្នានឹងគ្នាដោយលំពេងគឺមាត់ហើយឈ្មោះថាជាអ្នកមានចិត្តដែលបរិយុទ្ធានកិលេសគ្របសង្កត់ពិតទំព័រ354ភិក្ខុនោះរមែងដឹងយ៉ាងនេះថាអាត្មាអញមានចិត្តដែលបរិយុទ្ធានកិលេសណាគ្របសង្កត់ហើយមិនបានដឹងច្បាស់មិនបានឃើញច្បាស់តាមសភាវៈពិតបរិយុទ្ធានកិលេសដែលតាំងនៅក្នុងសន្តាននោះដែលថាអាត្មាអញមិនទាន់លះបង់បានមិនមានឡើយចិត្តរបស់អាត្មាអញបានតម្កល់ទុកប្រពៃហើយដើម្បីត្រាស់ដឹងនៅអរិយសច្ចធម៌ទាំងឡាយនេះជាញាណទី1ដែលភិក្ខុនោះបានត្រាស់ដឹងហើយជាញាណដ៏ប្រសើរជាលោកតរៈមិនសាធាដល់ពុពុធជនឡើយលេខគ្នា184មនាលភិក្ខុទាំងឡាយប្រការៈមួយទៀតអរិយសាវៈរមែងពិចារណាដូច្នេះថាអាត្មាអញកាលសេពកាលចម្រើនកាលធ្វើរឿយរឿយនៅតថេនេះឯងតើបាននៅសេចក្តីស្ងប់រងាប់ក្នុងចិត្តរបស់ខ្លួនបាននៅការរំលត់កិលេសក្នុងចិត្តរបស់ខ្លួនឬណអរិយសាវៈនោះរមែងដឹងច្បាស់យ៉ាងនេះថាអាត្មាអញកាលសេពកាលចម្រើន កាលធ្វើរឿយៗនៅទិដ្ឋិនេះឯងតែងបាននៅសេចក្តីស្ងប់រងាប់ក្នុងចិត្តរបស់ខ្លួន បាននៅការរំលត់កិលេសក្នុងចិត្តរបស់ខ្លួននេះជាញាណទី2ដែលភិក្ខុនោះបានត្រាស់ដឹងហើយ ជាញាណដ៏ប្រសើរជាលោកតរៈមិនសាធាដល់ពួកពុថុជនឡើយលេខគ្នា185ទំព័រ355មនាលភិក្ខុទាំងឡាយប្រការមួយទៀតអរិយសាវៈរមែងពិចារណា ដូច្នេះថា អាត្មាអញប្រកបដោយទិដ្ឋិមានសភាពយ៉ាងណា សមណៈនិងព្រាហ្មណ៍ដទៃក្រៅអំពីនេះ ដែលប្រកបដោយទិដ្ឋិមានសភាពយ៉ាងនោះដែរតើមានឬណអរិយសាវៈនោះក៏ដឹងយ៉ាងនេះថា អាត្មាអញប្រកបដោយទិដ្ឋិដោយទិដ្ឋិមានសភាពយ៉ាងណា សមណៈនិងព្រាហ្មណ៍ដទៃក្រៅអំពីនេះ ដែលប្រកបដោយទិដ្ឋិមានសភាពយ៉ាងនោះមិនមានទេនេះជាញាណទី3ដែលភិក្ខុនោះបានត្រាស់ដឹងហើយ ជាញាណដ៏ប្រសើរជាលោកតរៈមិនសាធាដល់ពួកពុថុជនឡើយលេខគ្នា186មនាលភិក្ខុទាំងឡាយប្រការមួយទៀតអរិយសាវៈរមែងពិចារណាដូច្នេះថាបុគ្គលដែលបរិបូរណ៍ដោយទិដ្ឋិប្រកបដោយទិដ្ឋិតាមធម្មតា មានសភាពយ៉ាងណាអាត្មាអញក៏ប្រកបដោយទិដ្ឋិតាមធម្មតា មានសភាពយ៉ាងនោះដែរឬមនាលភិក្ខុទាំងឡាយចប់បុគ្គលបរិបូរណ៍ដោយទិដ្ឋិប្រកបដោយទិដ្ឋិតាមធម្មតា មានសភាពដូចម្ដេចមនាលភិក្ខុទាំងឡាយធម្មតារបស់បុគ្គលដែលបរិបូរណ៍ដោយទិដ្ឋិទំព័រ356គឺការចេញចាកអាបត្តិមានសភាពយ៉ាងណាភិក្ខុក៏គង់ត្រូវអាបត្តិមានសភាពយ៉ាងនោះខ្លះដែរតែថាភិក្ខុនោះរមែងសំដែងបើកធ្វើឲ្យច្បាស់ឡើងនៅអាបត្តិនោះក្នុងសំណាក់សាស្តាឬក្នុងពួកសព្រហ្មចារីបុគ្គលជាអ្នកប្រាជ្ញដោយឆាប់រហ័សលោះសំដែងបើកធ្វើឲ្យច្បាស់ឡើងហើយក៏ដល់នៅការសង្រួមតទៅមនាលភិក្ខុទាំងឡាយដូចជាកុមារក្មេងជាកូនខ្ចីនៅដេកផ្ងានៅឡើយប៉ះពាល់រងើកភ្លើងដោយដៃក្តីដោយជើងក្តីក៏ដកមកវិញជាប្រញាប់យ៉ាងណាមនាលភិក្ខុទាំងឡាយធម្មតារបស់បុគ្គលដែលប្រកបដោយទិដ្ឋិគឺការចេញចាកអាបត្តិមានសភាពយ៉ាងណាភិក្ខុក៏គង់ត្រូវអាបត្តិមានសភាពយ៉ាងនោះខ្លះដែរតែថាភិក្ខុនោះសំដែងបើកធ្វើឲ្យច្បាស់ឡើងនៅអាបត្តិនោះក្នុងសំណាក់សាស្តាឬក្នុងពួកសព្រហ្មចារីបុគ្គលជាអ្នកប្រាជ្ញដោយឆាប់រហ័សលោះសំដែងបើកធ្វើឲ្យជាក់ច្បាស់ឡើង ហើយក៏ដល់នៅកិរិយាសង្រួមតទៅយ៉ាងនោះដែរភិក្ខុនោះក៏ដឹងយ៉ាងនេះថាបុគ្គលដែលបរិបូរណ៍ដោយទិដ្ឋិបុគ្គលដែលបរិបូរណ៍ដោយទិដ្ឋិប្រកបដោយទិដ្ឋិតាមធម្មតា មានសភាពយ៉ាងណា អាត្មាអញក៏ប្រកបដោយទិដ្ឋិតាមធម្មតាមានសភាពយ៉ាងនោះដែរនេះជាញាណទី4ដែលភិក្ខុនោះបានត្រាស់ដឹងហើយ ជាញាណដ៏ប្រសើរជាលោកតរៈជាញាណដ៏ប្រសើរជាលោកតរៈមិនសាធាដល់ពួកពុថុជនឡើយលេខគ្នា187ទំព័រ357មនាលភិក្ខុទាំងឡាយប្រការមួយទៀតអរិយសាវៈរមែងពិចារណាដូច្នេះថាបុគ្គលដែលបរិបូរណ៍ដោយទិដ្ឋិបុគ្គលដែលបរិបូរណ៍ដោយទិដ្ឋិប្រកបដោយទិដ្ឋិតាមធម្មតា មានសភាពយ៉ាងណាអាត្មាអញក៏ប្រកបដោយទិដ្ឋិតាមធម្មតា មានសភាពយ៉ាងនោះដែរឬមនាលភិក្ខុទាំងឡាយចប់បុគ្គលបរិបូរណ៍ដោយទិដ្ឋិប្រកបដោយទិដ្ឋិតាមធម្មតា មានសភាពដូចម្ដេចមនាលភិក្ខុទាំងឡាយធម្មតារបស់បុគ្គលដែលបរិបូរណ៍ដោយទិដ្ឋិនេះគង់មានសេចក្តីខ្វល់ខ្វាយធ្វើការងារអ្វីៗពោះនឹងទៀបរបស់ពួកសព្រហ្មចារីបុគ្គលខ្លះដែរតែថាគេមានសេចក្តីប្រាថ្នាក្លេវក្លា ក្នុងអធិសីលសិក្ខាអធិចិត្តសិក្ខាអធិបញ្ញាសិក្ខាមនាលភិក្ខុទាំងឡាយដូចជាមេគោមានកូនខ្ចីខំប្រឹងស៊ីស្មៅផងថ្និតថ្នមកូនផងយ៉ាងណាមនាលភិក្ខុទាំងឡាយធម្មតារបស់បុគ្គលដែលបរិបូរណ៍ដោយទិដ្ឋិនេះគង់មានសេចក្តីខ្វល់ខ្វាយធ្វើការងារអ្វីៗពោះនឹងទៀបរបស់ពួកសព្រហ្មចារីបុគ្គលខ្លះដែរតែថាគេមានសេចក្តីប្រាថ្នាដ៏ក្លៀវក្លាក្នុងអធិសីលសិក្ខាអធិចិត្តសិក្ខាអធិបញ្ញាសិក្ខាក៏យ៉ាងនោះដែរភិក្ខុនោះរមែងដឹងយ៉ាងនេះថាបុគ្គលដែលបរិបូរណ៍ដោយទិដ្ឋិប្រកបដោយទិដ្ឋិតាមធម្មតាមានសភាពយ៉ាងណាអាត្មាអញទំពួរ358ក៏ប្រកបដោយទិដ្ឋិតាមធម្មតាមានសភាពយ៉ាងនោះដែរនេះជាញាណទី5ដែលភិក្ខុនោះបានត្រាស់ដឹងហើយដែលភិក្ខុនោះបានត្រាស់ដឹងហើយជាញាណដ៏ប្រសើរជាលោកតរៈមិនសាធាដល់ពួកពុថុជនឡើយលេខគ្នា188មនាលភិក្ខុទាំងឡាយប្រការៈមួយទៀតអរិយសាវករមែងពិចារណាដូចឆេះថាបុគ្គលដែលបរិបូរណ៍ដោយទិដ្ឋិប្រកបដោយទិដ្ឋិតាមកម្លាំងមានសភាពយ៉ាងណាអាត្មាអញក៏ប្រកបដោយទិដ្ឋិតាមកម្លាំងមានសភាពយ៉ាងនោះដែរឬមនាលភិក្ខុទាំងឡាយចុះបុគ្គលដែលបរិបូរណ៍ដោយទិដ្ឋិប្រកបដោយទិដ្ឋិតាមកម្លាំងមានសភាពដូចម្ដេចមនាលភិក្ខុទាំងឡាយភាពនៃបុគ្គលដែលបរិបូរណ៍ដោយទិដ្ឋិមានកម្លាំងនោះតែងត្រូវការយកចិត្តទុកដាក់ចំពោះអ្នកសម្ដែងធម៌វិន័យដែលតថាគតបានសម្ដែងទុកមកហើយប្រមូលចិត្តមកឲ្យមូលទៀងត្រចៀកប្រុងស្ដាប់ធម៌នោះភិក្ខុនោះរមែងដឹងយ៉ាងនេះថាបុគ្គលដែលបរិបូរណ៍ដោយទិដ្ឋិប្រកបដោយទិដ្ឋិតាមកម្លាំងមានសភាពយ៉ាងណាអាត្មាអញក៏ប្រកបដោយទិដ្ឋិតាមកម្លាំងមានសភាពយ៉ាងនោះដែរនេះជាញាណទី6ដែលភិក្ខុនោះបានត្រាស់ដឹងហើយជាញាណដ៏ប្រសើរជាលោកតរៈមិនសាធាដល់ពួកពុថុជនឡើយលេខគ្នា189ទំពួរ359មនាលភិក្ខុទាំងឡាយប្រការៈមួយវិញទៀតអរិយសាវករមែងពិចារណាដូចឆេះថាបុគ្គលដែលបរិបូរណ៍ដោយទិដ្ឋិប្រកបដោយទិដ្ឋិតាមកម្លាំងមានសភាពយ៉ាងណាអាត្មាអញក៏ប្រកបដោយទិដ្ឋិតាមកម្លាំងមានសភាពយ៉ាងនោះដែរឬមនាលភិក្ខុទាំងឡាយចុះបុគ្គលដែលបរិបូរណ៍ដោយទិដ្ឋិប្រកបដោយទិដ្ឋិតាមកម្លាំងមានសភាពដូចម្ដេចមនាលភិក្ខុទាំងឡាយភាពនៃបុគ្គលដែលបរិបូរណ៍ដោយទិដ្ឋិមានកម្លាំងនោះរមែងបានអត្ថវេទបានធម្មវេទនិងបាមជ្ជៈដែលប្រកបដោយធម៌ចំពោះអ្នកសម្ដែងធម្មវិន័យដែលតថាគតបានសម្ដែងទុកមកភិក្ខុនោះរមែងដឹងយ៉ាងនេះថាបុគ្គលដែលបរិបូរណ៍ដោយទិដ្ឋិប្រកបដោយទិដ្ឋិតាមកម្លាំងមានសភាពយ៉ាងណាអាត្មាអញក៏ប្រកបដោយទិដ្ឋិតាមកម្លាំងមានសភាពដូចឆ្នោះដែរនេះជាញាណទី7ដែលភិក្ខុនោះបានត្រាស់ដឹងហើយជាញាណដ៏ប្រសើរជាលោកតរៈមិនសាធាដល់ពួកពុថុជនឡើយលេខគ្នា190ទំពួរ360មនាលភិក្ខុទាំងឡាយធម្មតានៃអរិយសាវកដែលប្រកបដោយអង្គទាំង7ប្រការយ៉ាងនេះសម្រេចល្អហើយក្នុងការធ្វើឲ្យជាក់ច្បាស់នៅសោតាបត្តិផលមនាលភិក្ខុទាំងឡាយអរិយសាវកដែលប្រកបដោយអង្គទាំង7ប្រការយ៉ាងនេះឈ្មោះថាជាអ្នកប្រកបដោយសោតាបត្តិផលលុះព្រះមានព្រះភិក្ខបានត្រាស់ភាសិតនេះចប់ហើយពួកភិក្ខុទាំងនោះក៏មានសេចក្តីពេញចិត្តត្រេកអរនឹងភាសិតរបស់ព្រះមានព្រះភិក្ខចប់កសំពីសោតទី8វត្តអណ្ណាលោមកុដលេខ17សូមអនុមោទនា។